ចាសសួស្តីបងប្អូនថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងមេរៀនរបស់យើងជាបន្តទៀតចាឥឡូវនេះយើងចាប់ផ្ដើមមករៀនសរសេរនៅព្យញ្ជនៈអក្សរហជាមួយនឹងស្រៈនិស័យទាំងអស់គ្នាចាប់ផ្ដើមមករៀនអានទាំងអស់គ្នាអក្សរហហអាហាហអិហិហអិហៃហអិហិហអិហើហអូហោហអូហោហអូហួរហអាហាហអឺហឺហអៀហៀហអេហេហអៃហៃហអៃហៃហអៅហៅហអៅហៅហអំហំហអំហំហអំហំហអះហះហអះហះហោអះហោអះចាឥឡូវមកអានម្ដងទៀតអ្នកគ្នាអក្សរហហអាហាហអិហិហអិហៃហអិហិហអិហើហអូហោហអូហោហអូហួរហអាហើហអឺហឺហអៀហៀហអេហេ
อมทอมห้ออามทอมห้ออามทอมห้ออ่ะฮะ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 ចាឡើយនេះចាឡើយនេះយើងមកបន្តមេរៀនរបស់យើងជាមួយនឹងការរៀនសរសេរនៅព្យញ្ជនៈអក្សរឡជាមួយនឹងស្រៈនិស័យទាំងអស់គ្នាមករៀនអានទាំងអស់គ្នាអក្សរឡឡអាឡាឡអិលិឡអៃលៃឡអិលិឡអិលិឡអូឡូឡអូឡូឡអូលួឡអាឡាឡអឺលឿឡអៀលៀឡអៃឡេឡអៃឡៃឡអៃឡៃឡអោឡោឡអៃឡៃឡអំឡំឡអំឡំឡអំឡំឡអះឡះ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 អក្សរឡឡអាឡាឡអិលិឡអៃលៃឡអិលិឡអិលិឡអូឡូឡអូឡូឡអូលួឡអាឡាឡអឺលឿឡអៀលៀឡអេលេឡអាឡាឡ
ំលអំឡំលអំឡំលអះឡះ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 ចាសសូមអរគុណចាំជួបគ្នានៅវគ្គជាបន្តទៀត